ម៉ែអ្នកមានយន្តខ្ញុំឮថាបងឯងអ្នកឯងចេះអ្នកមានតម្រេះពីថោអើអាអ្នកមានតម្រេះពីថោអាខ្ញុំសួរពីព្រះឯសំហេតុអីក៏ព្រះបច្ចុប្បន្នខ្លីប្រកាសសាសនាដល់ទៅ5000លោកនៅមិនបាននៃគ្រប់ពេលកំព្រះអង្គលោកមាននៃរឿងអីសំងំញែកពេកប្រាប់ពីអូស្រីចំណឹកសង្ស័យទៅនឹងណាបបអូនសង្អីកាចិញ្ឆ្លៃដោះសាណស្ដាប់មកច្បាស់គេអូនឯងខំកាត់សង្អីកាចិញ្ឆ្លៃដោះសាពីរឿងអីព្រះល្បិតសង្ស័យខ្លាំងអីណាស់ហេតុអីក៏ប្រាំងបជនខ្លីអញ្ចឹងបងលោកមៀតពៀនឹងយកប្រាប់ទៅអ្នកស្រីស្រីលោកមានអីពៀនឹងយកខ្ញុំបានតែមិនលាក់នឹងលាក់កៃអីណកាយណកុំអីសង្អីស័យបជនលោកខ្លីមានពៀនឹងយកកែអញ្ជើញបងសងប្រាប់ឲ្យចាមានពីដូចមកទីទៅបងអញ្ជើញអ្នកសងឲ្យចាំបងដឹងហើយបងនេះមិនលាក់មើលអ្នកនេះទៀនប្រាប់ខ្ញុំផងលោកនៅវ័យជាមនុស្សប៉ុណ្ណៃលោកមៀតគូលបំណកស្រីល្អយនួនល្អងក៏លាមេត្តាទៅរៀននៃមុនអាគមគាថានឹងប្រាំងបាលីដល់ទៅដល់កាលៃណាបានចេះកៃចប់ខ្វះកៃអីរៀនតាំងពីអជ្ជយថាណមួយមេយសម្ពុទ្ធេគរីមនុនអកងរណីដល់ចេះចប់ត្រឡប់ពីព្រៃអូនៃវិលមករកមេត្តាអញកាលនោះម្ដាយបានដឹងដំណឹងអីជាក់នឹងខ្ញុំបាទក៏មិនលាក់ល្បិតដំណឹងពីតួមហាសត្វតៃតាលោកបានប្រកាសប្រាប់ឯថាណាណាមានរិទ្ធប្រកែល្បីឲ្យទៅសម្រាប់បិយៈនៅវ័យនឹងសាលាជាយៈស៊ីមនុស្សកាយរងៃទាំងប្រុសទាំងស្រីស្ទើរតែអស់គេមិនដៃលឺធម្មាសប៉ុណ្ណាយដងតុបក៏តាំងស្រែកយំនៅមុខកូនកំឡោះកែកូនណាយបកូនចិត្តតែស្រស់កំឡោះសំឡាប់យៈកៃសាមនុស្សឮតែប៉ុណ្ណឹងក៏ថ្វាយបង្គំលាមេត្តាសំដៅឲ្យទៅសាលាសំឡាប់យៈសាយកមៀងឲ្យដាតណែទៅដល់ហើយក៏តាំងវៃស្គរជ័យក៏មកថ្លៃតាំងប្រុងព្រៀបប្រាដល់យ៉ាងមកដល់ស្មើ
ៃបានក៏តាំងតយុទ្ធនរំពេចកៃខ្មៃដល់តយតយទៅយថាដងជាចាញ់ដាច់ដៃអញចង់អោនសិងរិស័យឲ្យកុមារនឹងសំឡាប់ក៏ប៉ុន្តែមុននឹងឲ្យវាយអែនឹងក៏បានឲ្យប្រាប់មុននឹងកុមារឯងសំឡាប់ពីយើងចងពីមិនខាននៃអីល្បិតអាយុយើងឥឡូវបាន80ប្រះវសាឥឡូវនឹងចាញ់អស់កៃហើយអគុំគៀថៃមុនបាលីសំឡាប់ចោះកើយកុមារថ្លៃមិនអីទេយើងសូមចកពីអេមនុស្សស្លាប់កាតាយស្លាប់កាយុនយោកំណាត់អង្គភង្គវាអាចព្រះអង្គស្លាប់កាតស្លាប់បីកាតយុនយោកំណាត់អង្គភង្គវាដល់បាទឆ្នះកៃមៀបានត្រាស់ជាអង្គប្រសម្មីមាគម្រប់គ្រប់80ហើយសរមីស្រីឥតខ្វះកៃអីចំណែកចំណាំយៈតៃសាក៏ស្លាប់បីកាតតាឡៃណាមកកើតជាជ្រូកលាយចន្ទផងព្រះអង្គគម្រប់គ្រប់80ឆ្នាំត្រាច់ជាការចាំបាច់មិនទៅអីម៉ងត្រូវលើយគោលបំណងយៈវាផងនឹងចាកពីកាលនោះលាយចន្ទណាយទៅមុនប្រាក់មុនតួអង្គប្រភ័ង្គកវីព្រះអង្គនិមន្តមកកាលណាប្រងឆាន់ចង្ហាន់នាយចំណៃផងដល់ប្រងនឹងឆាន់នៃទៅព្រះអង្គយល់ហេតុឃើញតែទៅមកហាមអង្គភិក្ខុសាមណេរផងមិនឲ្យយាយឆាន់ចង្ហាន់នឹកអីព្រះអង្គលោកឆាន់ហើយកាលណាចាក់ស្រង់លោហិតមកដល់ដីបានជាបជនខ្លីមកប្រាប់ទៅស្រីអូនយល់កើតនឹងចាំសួរបងទៀតហើយកំឡោះបងចាំមិនដឹងអាសាអានន្តតំទឹកមីមកពីខ្លះហេតុអីទឹកទៅជាល្អវិញហើយរឿងណេះអ្នកសង្ស័យមិនអីចាំខ្ញុំបាទបំពេញរឿងណឹងតែជាល្អកៃវិញខ្ញុំបាទបំពេញឲ្យត្រូវសេចក្តីតើនឹងក៏នៅជាមនុស្សដែរក៏ប៉ុនជាតិនេះកងវាលៃគោសរាមីស្រីព្រះអង្គបោគោកណ្ដាលថ្ងៃឲ្យវៃគោនឹងកាត់ទឹកកៃផកដល់វៃឲ្យកាលៃណាគោស្រីទឹកពេញអស់កៃចាអញវាចង់ឈប់ម្ដងប៉ុន្តែទួប្រះកៃបាស់កៃច្បងព្រះអង្គឥតមាននៃឈប់បីអីដល់ទឹកល្អកាលៃណាទើបឲ្យគូនឹងវផឹកអ្នកសរាមត្រីនឹងសុំប្រាប់ទៅឲ្យខ្លីបារមីមានពីពីរឿងអីគូនឹងពីរឿងព្រះពុទ្ធមាធោអើយយើតែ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 
កើស្រីលោកទៅនិពាននឹងស្មោះដែរតាណុកក៏នៅជាមនុស្សដែរក៏ប៉ុន្តែព្រះអង្គលោកនៅកុមារតាណុកក៏នៅជាមនុស្សដែរក៏ប៉ុន្តែព្រះអង្គលោកនៅកុមារត្រីស្រកកៃសង្ឃៃហាទ្រង់មានពៀនឹងសត្វតៃឆ្លើកដល់ចាប់បានកាលៃណាព្រះអង្គដែលយើងឯងមិនមែនគ្នាយើងឃើញកបីនឹងមានឆ្លើងក៏ចាប់បីឆ្លើងមកដោតនឹងដីឯកាច់មែករាំងឯទាំងឯពីរមកដោតទៅជាប់កណ្ដាលឯព្រៃឆ្លើងនឹងមិនលេងឯអីខ្លាយជាដីកើតជាថ្មដែរមែករាំងឯទាំងពីរកើតជារាំងតាខាទាំងឯពីរណកាយកើតជារាំងតាយខាបានជាអង្គប្រសម្មាបរិគ្គនិពានកណ្ដាលព្រៃនឹងមានពីឯមកពីឆ្លើងអើនាងសរាំស្រីអើយ៉ាងយ៉ាងចូលកណ្ដាលៃព្រៃបរមីមិនព្រមនៅនឹងវត្តទេអើយ៉ាងមកឲ្យមកឲ្យទៀតមកពីណាយចឹងប្រកាសនឹងហើយមកតែបងអ្នកចេះប្រាពីមកស្រីមូលអធិលមកប្រាតែគេបោជាទៅនឹងពេជ្រខ្មៃមើលបងប្រាពើស្រីតែមានសម្បោប្រមាណដែរពីមកទីមកដល់ចង្កាអញ្ជើញប្រាថ្លៃបងមកព្រែហើយអញ្ជើញអ្នកមកប្រាប់ពីអូនស្រីពីសរោងដល់កែសាតមានពណ៌នឹងសមរអីហើយអញ្ជើញបងអ្នកប្រាប់ពីស្រីសក្តីចង់ដឹងតាំងណាទុកជាអ្នកសរាមីឆ្លាតនៅសួរខ្ញុំបាទពីរឿងព្រះកើបានទុកជាអ្នកឯងឆ្លាតសួរនឹងស្អាតប្រសើរណាស់អំពីអធិកិព្រះគិតទៅមៀតពោបីពីបាទទីអីដល់ចង្កេះណកាយនឹងហៅថាពអីអាចខ្ញុំបាទបីទៅឲ្យស្រីណកាយនឹងហៅថាពអីប្រាក់ដល់ពីចង្កេះមកដល់សរងម្ដងត្រឹងនឹងឲ្យចាំឲ្យជាក់អញផុតពីពអីប្រាំងគេដាក់ចំលើពមៀងវិញពីតរងដល់ប្រកែងសាចាំខ្ញុំបាទបំពេញឯងឯឡើងសំបានតអ្នកកៃវិញណកៃទុកជាពោពេជ្រ
លេងណាលោកអ្នកកាយខ្ញុំសុំបញ្ជាក់កិច្ចទេតោះប្រាក់តោះមាសកៃប៉ោអីពេជ្រសុំគម្រប់កិច្ចគ្រប់ទាំង3ប៉ោក៏ដែលបងចេះរឹងផ្លូវធំអើយអូនចាំមែនបងស្មានយ៉ាងណែអ្នកចេះរឹងផ្លូវធំតើអ្នកនេះដោយកំរោតតែចាំងល្អណាស់ប្រហែលបងតែស្មានណាបាទអីបងនឹងខ្ញុំខ្ញុំអត់សង្ស័យតែប៉ុណ្្នឹងហើយបងចឹងសំបងជ្រៀងបាត់ពីរស់មួយទៅណាបងណាបាទព្រៃចឹងបាត់អីអ្នកសំបាត់អីខ្ញុំឲ្យបងជ្រៀងបាត់បង្កងក្អែកណាបងណាពេលយើងបែកគ្នាណាអូអ្នកអ្នកបង្កងខ្ញុំអ្នកទុំហ៎មិនក៏ចាំមានអញ្ចឹងបងអឺចាំមុននឹងបែកគ្នាទៅយើងធ្វើឲ្យអាឡោះអាឡៃបន្តិចណាអូអញ្ចឹងបងហ៎បើអញ្ចឹងសូមអញ្ជើញបងអូណាបង្កអោបកំកំឯកាយអើយហើយទៅអើយកំឯកាយអូនហើយមិនហើយនឹងទុំលើយោរកដើរហើយណាយរកដើរស្បាយ
កែវាយដោយសារបកបានជួបស្រីប្អូននាងគូពីព្រេងទេដឹងរីបងបានជួបស្រីខ្លៃហើយបងស្ដាយយើទុកជូនអើស្អីបើទុកជាបងមៀតកំហុក
្លាក់ចុងដល់នៅអង្គអវជ័យសូគីអង្គកស័យថ្លៃទៅឲ្យមូលអើយគ្នាលៀងកំព្រួយហើយបារម្ភគ្រោះថ្នាក់ដោយធំមុំបង្កប់ពីឯណែទៅត្រូវឲ្យទាំងឡាយដែលបងបៀតកាយបោកធានាលោកតាតៃជីវិតប្រុងបងអើខ្សែ